ในក្នុងភាសាខ្មែរពាក្យទឹកក្នុងភាសាអង់គ្លេសយើងនិយាយថា water ប៉ុន្តែបើសិនតែយើងបាទនិយាយដូចជាទឹកមុខបាទណាទឹកភ្នែកបាទឬក៏ទឹកចិត្តអីជាដើមអញ្ចឹងគេអត់មានប្រើពាក្យ water ទេគេមានបាទពាក្យផ្សេងទៅតាមបរិបទរបស់គេអញ្ចឹងចង់ដឹងថាតើមានស្អីគេខ្លះបាទពាក្យទឹកនោះតោះតាមដានបងប្អូន Let's beginបាទសូមជម្រាបសួរនិងសួស្តីបងប្អូនអ្នកដែលនិយមសិក្សាភាសាអង់គ្លេសតាមបណ្ដាញសង្គម Facebook YouTube ឬក៏ TikTok ជាដើមអញ្ចឹងជួបគ្នាម្ដងទៀតហើយជាមួយនឹងសាលារៀន GIA នៅវីដេអូនេះយើងមកនិយាយគ្នាពីពាក្យថាទឹកម្ដងបាទដែលទឹកធម្មតាគឺយើងដឹងអីគឺបាទទឹកផឹកទឹកអីណាគឺយើងប្រើពាក្យ water ឬក៏ water ឬក៏ water ទៅតាមបាទតង់ឬក៏ accent ហ្នឹងឯងណាប៉ុន្តែនៅពេលដែលយើងនិយាយដូចជាបាទទឹកផ្លែឈើអាហ្នឹងចាប់ដើមខុសបាទទឹកផ្លែឈើមិនមែនទៅនិយាយ fruit water ទេបាទអញ្ចឹងទឹកជាលក្ខណៈដែលយើងច្បាច់ចេញពីផ្លែឈើពីអីហ្នឹងគឺគេប្រើពាក្យថា juice បាទដូចជាទឹកក្រូចអានេះ orange juice ឬក៏ទឹកប៉ោម apple juice អានេះឬក៏ទឹកអំពៅអីច្រើនទៅបាទយើងអាចប្រើអាហ្នឹងបានដូចគ្នាហើយនៅក្នុងផ្ទះរបស់យើងអានេះដូចជាទឹកអីគេទឹកពេញប៉ោះទឹកម្ទេសអាហ្នឹងទឹកដែរមែនតើបាទយើងនិយាយថាទឹកដែរប៉ុន្តែទឹកហ្នឹងរបៀបទឹកជ្រលក់បាទអញ្ចឹងគេប្រើពាក្យថា sauce ដូចជា tomato sauce ឬក៏ chili sauce ឃើញទេហ្នឹងហើយទឹកដូចគ្នាហើយមួយទៀតបាទទឹកសន្សើមបាទទឹកសន្សើមពាក្យវាមួយដាច់តឡែកចឹងតែម្ដងអាហ្នឹងក៏ទឹកដែរអញ្ចឹងគេប្រើពាក្យថា dew ឬក៏ dew អានមួយណាក៏បានដែរ dew ឬក៏ dew ទឹកសន្សើមហើយមួយទៀតរបស់ប្រើប្រាស់បាទណាទឹកអប់បាទទឹកអប់អញ្ចឹងយើងប្រើអីគឺប្រើ perfume ឃើញទេ perfume ទឹកអប់គ្រឿងប្រើប្រាស់អានេះ perfume ហើយយើងនិយាយពីខ្លួនយើងម្ដងអានេះដូចជាទឹកភ្នែកអានេះទឹកភ្នែកអញ្ចឹងគេអត់មានទៅប្រើអីណា eye water eye អត់មានទេនៅពេលដែលយើងយំចេញទឹកភ្នែកអញ្ចឹងណាអញ្ចឹងអាហ្នឹងគេប្រើពាក្យ tear ហើយបាទពាក្យតាក់ទងអីគេទឹកមាត់អានេះទឹកមាត់អាហ្នឹងក៏ទឹកដែរមិនអញ្ចឹងបាទទឹកមាត់អញ្ចឹងគេប្រើពាក្យ saliva អានេះ saliva គឺទឹកមាត់ហើយនៅក្នុងខ្លួនរបស់យើងក៏មានបាទទឹកទៀតដែរដូចអីទឹកនោមក៏ប្រើពាក្យខុសដែរណាបាទអញ្ចឹងគឺប្រើពាក្យថា urine ឃើញទេបាទទឹកដូចតែគ្នាបាទអញ្ចឹងវាមិនមែននេះទេណាបាទវាគេថាបរិបទបាទផ្សេងគ្នាបាទអញ្ចឹងឥឡូវយើងទៅបាទមួយទៀតគឺទឹកដែរប៉ុន្តែបាទទឹកហ្នឹងជាលក្ខណៈដូចគេនៅពេលយើងចង់និយាយគេទឹកចិត្តណាបាទយើងនិយាយពីទឹកចិត្តគឺបាទគេប្រើពាក្យ good heartណា he has a good heart គាត់មានបាទទឹកចិត្តឬក៏មនុស្សដែលមានទឹកចិត្តអីចឹងណាហ្នឹងហើយ good heart ឬក៏បាទបើយើងនិយាយពីទឹកមុខណាទឹកមុខបាទគាត់ថាទៅប៉ុន្តែបើមើលទឹកមុខគាត់ដូចមិនសប្បាយនេះមិនដូចចង់ទៅចាទឹកមុខហ្នឹងគឺគេប្រើពាក្យថា facial expression ណាបាទអញ្ចឹងអាហ្នឹងគឺទឹកមុខប៉ុន្តែបើសិនតែយើងនិយាយថាលើកទឹកចិត្តបាទលើកទឹកចិត្តនេះបាទអាទឹកចិត្តផ្សេងគាត់ជាមនុស្សមានទឹកចិត្តនេះមានទឹកចិត្តហើយដល់ពេលយើងនិយាយថាលើកទឹកចិត្តអាហ្នឹងវាទៅផ្សេងវិញអញ្ចឹងគេប្រើពាក្យថា encourage ឬក៏ encourage នេះយើងអាចអានបានពីរបាទ encourage ឬក៏ encourage មិន encourage ទេគេមានអាន encourage អាហ្នឹងគឺទៅជាលើកបាទទឹកចិត្តទឹកចិត្តហ្នឹងគេប្រើពាក្យបាទ encourage អញ្ចឹងទៅជាកិច្ចសព្ទណាហើយមានតែប៉ុណ្្នឹងទេនៅវីដេអូមុនក៏ដូចគ្នាដែរនៅពេលដែលខ្ញុំថាបើសិនតែបងប្អូនមានជាពាក្យអីផ្សេងទៀតបងប្អូនអាច comment បានឃើញថាបាទអ្នកនេះហ្នឹងគឺគាត់ comment បានច្រើនអញ្ចឹងដូចគ្នាវីដេអូនេះគឺបើសិនតែបងប្អូនបាទនឹកឃើញថាអូខេមិនទាន់អស់ប៉ុណ្្នឹងទេមានទៀតអញ្ចឹងបងប្អូនអាច comment នៅខាងក្រោមបានដើម្បីបាទជាការយល់ដឹងទាំងអស់គ្នាអញ្ចឹងបើសិនជាបងប្អូនចូលចិត្តវីដេអូបែបនេះអាចមើលវីដេអូមួយនេះឬក៏មួយនេះ Until next time be safe I'm out peace out